ីកោហកខ្ញុំកោហងថាបែកគ្នាកាពិនពុំងានៅមានទុំនាទុំនោហេតុអ្វីកោថែមខ្ញុំឲ្យខ្ញុំឈឺបេះដូងទូស្នេហ៍បងតែអូនមិនទាន់បែកគេបងរងចាំពីងអូនថាប្រែអូនថាសុំពេលបញ្ចប់ស្នេហ៍នោះតែគ្រប់យ៉ាងវាដូចជាគ្មាននៃសោនោះក៏ព្រួងអូនមិនអាចខ្វាងគេគេមិនទាន់បែកគ្នាទេគេមិនទាន់បែកគ្នាទេព្រោះចិត្តគេនៅស្នេហ៍នៅតែនឹកគ្នាខ្លាំងខ្ញុំបានត្រឹមគំដរគំដរទាំងលះបាំងចង់រីរៀងប៉ុន្តែគ្មានសិទ្ធគេមិនទាន់បែកគ្នាទេគេនៅតាក់តងគ្នាទេគន់ឡងមកក្រន់តែពួងគេខ្វែងគំនិតគេត្រូវគ្នាវិញហើយអាយខ្ញុំត្រូវខោចិត្តព្រោះគ្មានសិនឲ្យអូនជ្រើសរើគ្មានសិនដោយកោហកខ្ញុំកោហងថាបែកគ្នាកាពិនពុំងានៅមានទុំនាមទុំនោហេតុអ្វីកោថែមខ្ញុំឲ្យខ្ញុំឈឺបេះដូងទូស្នេហ៍បងតែអូនមិនទាន់បែកគេបងរងចាំពីងអូនថាប្រែអូនថាសុំពេលបញ្ចប់ស្នេហ៍នោះតែគ្រប់យ៉ាងវាដូចជាគ្មាននៃសោនោះក៏ព្រោះអូនមិនអាចខ្វាងគេគេមិនទាន់បែកគ្នាទេគេមិនទាន់បែកគ្នាទេព្រោះចិត្តគេនៅស្នេហ៍នៅតែនឹកគ្នាខ្លាំងខ្ញុំបានត្រឹមគំដរគំដរទាំងលះបាំងចង់រីរៀងប៉ុន្តែគ្មានសិទ្ធគេមិនទាន់បែកគ្នាទេគេនៅតាក់តងគ្នាទេគន់ឡងមកក្រន់តែពួងគេខ្វែងគំនិតគេត្រូវគ្នាវិញហើយឯខ្ញុំត្រូវខោចិត្តព្រោះគ្មានសិទ្ធឲ្យអូនជ្រើសរើសគ្មានសិទ្ធគេមិនទាន់បែកគ្នាទេគេមិនទាន់បែកគ្នាទេព្រោះចិត្តគេនៅស្នេហ៍នៅតែនឹកគ្នាខ្លាំងខ្ញុំ
្ញុំបានត្រឹមកំដរកំដរទាំងលះបាំងចង់រីរៀងប៉ុន្តែគ្មានសិទ្ធគេមិនទាន់បែកគ្នាទេគេនៅតែតងគ្នាទេគន់ឡងមកក្រន់តែពុំគេខ្វែងគំនិតគេត្រូវគ្នាវិញហើយឯខ្ញុំត្រូវខកចិត្តព្រោះគ្មានសិទ្ធឲ្យអូនជ្រើសរើសគ្មានសិទ្ធបីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច